ៅការពើដែលមានសំខាន់3ទី1សេចក្តីថ្លែងការណ៍របស់គណៈបកសង្គ្រោះជាតិស្វាគមន៍គណៈប្រតិភូនៃសហគមន៍អឺរ៉ុបដែលបានធ្វើដំណើរមកកាន់ប្រទេសកម្ពុជាក្នុងគោលបំណងស្វែងរកការពិតទី2យុវជននៅក្នុងព្រះរាជាណាចក្រកម្ពុជាបញ្ចេញមតិជំវិញការចេញសេចក្តីថ្លែងការណ៍អញ្ជើញចេញសេចក្តីចេញលិខិតអញ្ជើញលោកគណៈគ្រប់គ្រងនៅក្នុងសាកលវិទ្យាល័យភូមិន្ទភ្នំពេញឲ្យចូលរួមទទួលទាននំបញ្ចុកទី3យើងបន្តពិភាក្សាគ្នាជំវិញបញ្ហាដែលលោកលីសៀងឡុងបានលើកឡើងអំពីប្រវត្តិសាស្ត្រពិតនៃការឈ្លានពានរបស់យួនហាណូយមកលើទឹកដីកម្ពុជាបន្តបន្ទាប់ទៅនេះសូមលោកស្រីតាមដានទស្សនាការពិភាក្សាបន្តផ្ទាល់របស់ខ្ញុំកណាអាត្មភាពដូចតទៅគណៈបកសង្គ្រោះជាតិនៅថ្ងៃទី6ខែមិថុនានេះបានចេញសេចក្តីថ្លែងការណ៍ស្វាគមន៍មួយបញ្ជាក់អំពីជំហរនៃការចូលរួមគាំទ្រទៅលើដំណើរទស្សនកិច្ចរបស់សហគមន៍អឺរ៉ុបដែលបានធ្វើដំណើរមកកាន់ព្រះរាជាណាចក្រកម្ពុជាក្នុងគោលបំណងស្វែងរកការពិតដើម្បីឈានទៅដល់ការធ្វើការសិក្សាស្រាវជ្រាវពិភាក្សាជុំវិញបញ្ហានៃការបន្តដំណើរភូ EBA ប្រសិនបើរដ្ឋាភិបាលមិនវិលត្រឡប់ទៅរកការស្ដារលទ្ធិប្រជាធិបតេយ្យសាថ្មីឡើងវិញទេនោះហើយនៅក្នុងនោះដែរគណៈបកសង្គ្រោះជាតិក៏បានលើកឡើងតាមសេចក្តីសម្រេចរបស់សហគមន៍អឺរ៉ុបនៅដើមឆ្នាំ2019នេះដើម្បីចាប់ផ្ដើមនីតិវិធីក្នុងការភ្ជួរបណ្ដោះអាសន្នអំពីកម្មវិធីអនុគ្រោះពន្ធចិនរិនពូហើយគណៈបកសង្គ្រោះជាតិក៏បានសង្កត់ធ្ងន់ថានៅក្នុងអំឡុងពេលដែលដំណើរការនៃការធ្វើបេសកកម្មស្វែងរកការពិតលើកទី1លោកកឹមសុខាប្រធានគណៈបកសង្គ្រោះជាតិស្ថិតនៅក្រមការឃុំឃាំងដោយមានការរឹតបន្តឹងយ៉ាងតឹងរឹងពាក់ព័ន្ធនឹងការហាមឃាត់របស់តុលាការក្រុងភ្នំពេញដែលមិនអនុញ្ញាតឲ្យអ្នកនយោបាយអ្នកការទូតនិងមន្ត្រីសិទ្ធិមនុស្សជួបសួរសុខទុក្ខលោកកឹមសុខាផ្ទុយពីការរំពឹងទុកដែលបានបញ្ជាក់នៅក្នុងសេចក្តីថ្លែងការណ៍របស់គណៈបកសង្គ្រោះជាតិកាលពីថ្ងៃទី11ខែកុម្ភៈឆ្នាំ2014ដែលជំនាត់ការចុងក្រោយបន្ថែមទៀតរបស់អាជ្ញាធរនៃរបបក្នុងក្រុងភ្នំពេញបានធ្វើឲ្យស្ថានភាពជារួមនៅក្នុងប្រទេសកម្ពុជារួមទាំងការគោរពសិទ្ធិមនុស្សនិងសិទ្ធិការងារមានការធ្លាក់ចុះកាន់តែអាក្រក់ចម្រើនពោនៅក្នុងនោះដែរគណៈបកសង្គ្រោះជាតិក៏បានគាំទ្រទៅលើសេចក្តីថ្លែងការណ៍របស់អ្នករាយការណ៍ពិសេសអង្គការសហជីវជាតិគឺអ្នកស្រីរ៉ូណាស្មីតដែលនៅក្នុងសេចក្តីថ្លែងការណ៍នោះគឺអ្នកស្រីបាននៅក្នុងសេចក្តីថ្លែងការណ៍នេះដែរគណៈបកសង្គ្រោះជាតិក៏បានចេញផ្សាយបញ្ជាក់កាលពីថ្ងៃទី9ខែឧសភាឆ្នាំ2019បន្ទាប់អំពីដំណើរទស្សនកិច្ចលើកទី7របស់អ្នកស្រីរ៉ូណាស្មីតមកកាន់ប្រទេសកម្ពុជាក្នុងសេចក្តីថ្លែងការណ៍នោះដែរក៏បានបញ្ជាក់បន្ថែមថាលោកស្រីរ៉ូណាស្មីតបានជ្រាបអំពីចំណាត់ការរបស់ប៉ូលីសនិងតុលាការប្រឆាំងនឹងសមាជិកនិងមន្ត្រីជាប់ឆ្នោតរបស់គណៈបកសង្គ្រោះជាតិជាង80នាក់នៅក្នុងថ្នាក់ក្រមជាតិរួមទាំងចេញដីការកោះហៅជាងប្រមាណ25នាក់ដោយតុលាការខេត្តបាត់ដំបងចន្ទនពូហើយនៅក្នុងចំនួនករណីនៃការកើនឡើងទៅរហូតទៅដល់147ករណីរៀបបញ្ចូលទាំងការស៊ូចម្លើយសមាជិកគណៈបកសង្គ្រោះជាតិនៅតាមមូលដ្ឋានដោយមិនសមហេតុផលដោយប៉ូលីសប៉ុស្តិ៍មូលដ្ឋាននៅក្នុងនោះដែរក៏យើងឃើញថាការចេញដីកាក្តីហើយនឹងការហៅទៅឆ្លើយនៅប៉ុស្តិ៍ប៉ូលីសគឺនៅក្នុងខេត្តកំពង់ធំក៏បានកើតឡើងច្រើនហើយអ្វីដែលសំខាន់ជាងគេទីនោះនៅក្នុងសេចក្តីថ្លែងការណ៍នោះគឺអ្នកស្រីរ៉ូណាស្មីតបានលើកឡើងអំពីបញ្ហានៃការធ្វើទរណកម្មនិងការស្លាប់របស់លោកទឺតរ៉នកាលពីថ្ងៃ18ខែមីនានៅក្នុងពន្ធនាគារខេត្តកំពង់ចាមគឺ3ថ្ងៃបន្ទាប់ពីលោកទឺតរ៉នត្រូវបានប៉ូលីសចាប់និងឃុំខ្លួនដោយការបង្ខំលោកទឺតរ៉ននិងក្រុមគ្រួសារគឺជាសមាជិកគណៈបកសង្គ្រោះជាតិយូរណាស់មកហើយក្រមការពារសិទ្ធិមនុស្សបានអំពាវនាវឲ្យមានការស៊ើបអង្កេតឯករាជ្យអំពីការស្លាប់របស់លោកទឺតរ៉នចន្ទរិនពូហើយនៅក្នុងសេចក្តីថ្លែងការណ៍ចំណុចសំខាន់ទី2នៃគណៈបកសង្គ្រោះជាតិក៏បានសង្កត់ធ្ងន់ទៅលើសិទ្ធិការងារក្រមស្ថានភាពគូឲ្យព្រួយបារម្ភមួយដែរដែលអាជ្ញាធរក្រុងភ្នំពេញកំពុងតែសាបព្រោះនៅភាពភ័យខ្លាចក្នុង
ចំណោមកម្មករនិងប្រជាពលរដ្ឋដោយការបង្ក្រាបកាន់តែខ្លាំងឡើងទៅលើមីដឹកនាំសហជីពសូមបញ្ជាក់សាថ្មីទីដែរក្រោយពីលោកហ៊ុនសែនបានធ្វើដំណើរទៅកាន់ទីក្រុងតូក្យូនៃប្រទេសជប៉ុនក៏ឃើញថាតុលាការសាលាអូថូបានកាត់ក្តីបើកសវនកម្មទម្លាក់ចោលបទចោទទាំងស្រុងទៅលើមីសហជីពទាំង6ដោយអវត្តមានទាំងមីធាវីនិងកូនក្តីនេះគឺជាសញ្ញាវិជ្ជមានមួយដែលហ៊ុនសែនបានធ្វើចង់ទៅកុហកអន្តរជាតិនៅទីក្រុងតូក្យូថាស្ថានភាពគៀបសង្កត់មកលើមីសហជីពទាំងនោះគឺបានទម្លាក់ចោលនៅការចោទប្រកាន់អស់ហើយចម្រើនពោះក៏ប៉ុន្តែនៅក្នុងសេចក្តីថ្លែងការណ៍របស់គណៈបក្សសង្គ្រោះជាតិនេះបានសង្កត់ធ្ងន់ថាមិនមានស្ថានភាពធូរស្រាលទេជាក់ស្ដែងដូចជាលោករដ្ឋរតមនីប្រធានសហជីពប្រធានសហព័ន្ធសហជីពកម្មករសំណង់កម្ពុជា CCTUF កំពុងជាប់ពន្ធនាគារក្រោមការចោទប្រកាន់ពីបទចូលរួមការថតខ្សែភាពយន្តឯកសារស្ដីពីការជួញដូរផ្លូវភេទនិងការរំលោភសិទ្ធិមនុស្សនៅកម្ពុជាហើយក្នុងនោះលោករងបញ្ញាអគ្គលេខាធិការនៃសហជីពកម្ពុជាដែលជាមីដឹកនាំសហជីពដ៏លេចធ្លោម្នាក់ដែលបានដឹកនាំការធ្វើកោតកម្មនិងបាតកម្មរបស់កម្មករបានស្លាប់ក្នុងគ្រោះថ្នាក់ចរាចរណ៍ក្រមស្ថានភាពពូពេញទៅដោយភាពសង្ស័យយ៉ាងខ្លាំងកាលពីថ្ងៃទី9ខែមីនាឆ្នាំ2019កន្លងទៅនេះចន្ទរិនពូលោកពលទិដ្ឋានីសមាជិកប្រតិបត្តិនៃសមាគមគ្រូបង្រៀនឯករាជ្យកម្ពុជាក្នុងខេត្តកំពង់ឆ្នាំងដែលស្គាល់ថាជាសកម្មជនលើកកម្ពស់សិទ្ធិគ្រូបង្រៀននិងលក្ខខណ្ឌការងារឲ្យល្អប្រសើរសម្រាប់គ្រូបង្រៀនត្រូវបានចាប់ខ្លួននិងឃុំខ្លួនកាលពីថ្ងៃ17ឧសភាឆ្នាំ2019ក្រោមការចោទប្រកាន់មិនសមហេតុផលពីបទផ្ដល់សេវាព្យាបាលជំងឺដោយគ្មានវិជ្ជាជីវៈចន្ទពូនៅក្នុងសេចក្តីថ្លែងការណ៍ចំណុចសំខាន់បន្ថែមទៀតដែលគណៈបក្សសង្គ្រោះជាតិបានលើកឡើងនោះគឺជាការចង់ឃើញដែលគណៈបក្សសង្គ្រោះជាតិក៏ដូចជាប្រជាពលរដ្ឋខ្មែរទូទៅចង់ឃើញផងដែរគឺការប្រាថ្នាចង់បាននីតិរដ្ឋនិងលទ្ធិប្រជាធិបតេយ្យនិងការអភិវឌ្ឍប្រកបទៅដោយចីរភាពប្រជាពលរដ្ឋខ្មែរនៅតែបន្តប្រាថ្នាចង់បានលទ្ធិប្រជាធិបតេយ្យនិងការចូលរួមយ៉ាងសកម្មនៅក្នុងសង្គមប្រជាពលរដ្ឋខ្មែរភាគច្រើននៅក្នុងប្រទេសកម្ពុជាជឿជាក់លើនីតិរដ្ឋនិងមានទស្សនៈថាលទ្ធិប្រជាធិបតេយ្យនិងសិទ្ធិមនុស្សគឺជាចំណុចស្នូលនៃភាពជាដៃគូរបស់កម្ពុជាជាមួយសហគមន៍អឺរ៉ុបនិងប្រទេសដទៃទៀតដែលប្រជាពលរដ្ឋខ្មែរនៅតែបន្តជឿជាក់ថាអាចទទួលបានអភិបាលកិច្ចដែលល្អប្រសើរជាងមុនដោយសារមានចំណាត់ការកាន់តែមានប្រសិទ្ធភាពរបស់សហគមន៍អន្តរជាតិនៃប្រជាជាតិប្រជាធិបតេយ្យជាទូទៅនិងសហភាពអឺរ៉ុបជាពិសេសដើម្បីការពារផលប្រយោជន៍ប្រជាពលរដ្ឋខ្មែរមីដឹកនាំរបបក្រុងភ្នំពេញចាំបាច់ត្រូវតែលីលោកដោះស្រាយភាពខ្វះចន្លោះរបស់ខ្លួនជាមួយសហគមន៍អឺរ៉ុបសូមបញ្ជាក់ផងដែរញាតិញោមជនរួមជាតិថ្ងៃនេះលោកឧបនាយករដ្ឋមន្ត្រីប្រាក់សុខុនក៏បានជួបជាមួយនឹងមន្ត្រីសហគមន៍អឺរ៉ុបដែលដឹកនាំដោយលោក Christopher បានបញ្ជាក់យ៉ាងច្បាស់នៅក្នុងការជួបជជែកពិភាក្សាអំពីបញ្ហា EBA នៅក្នុងប្រទេសកម្ពុជានោះលោកប្រាក់សុខុនក៏បានបញ្ជាក់ថានឹងប្រឹងធ្វើអ្វីៗសពបែបយ៉ាងដើម្បីការពារ EBA ហើយបើសិនជាយើងតាមដានអង្កេតមើលបញ្ហាពីដំបូងដៃឡើងរដ្ឋាភិបាលរបបក្រុងភ្នំពេញបានលើកឡើងម្ដងហើយម្ដងទៀតថាមិនខ្វល់អំពីការដាក់សម្ពាធអ្វីទេទោះជាអត់ EBA ក៏ខ្មែរមិនស្លាប់ដែរខ្ញុំកណ្ដាលអាត្មាភាពសូមទាញចំណាប់អារម្មណ៍ជាមួយនឹងការផ្សាយបន្តផ្ទាល់នេះដែរថានៅក្នុងការប្រតិកម្មទៅលើចំណាត់ការនៃសហគមន៍អឺរ៉ុបមិនមែនត្រឹមតែរដ្ឋាភិបាលនៅក្នុងព្រះរាជាណាចក្រកម្ពុជាទេសូម្បីតែអ្នកដែលមានការគាំទ្ររបបផ្ដាច់ការនៅឯសហរដ្ឋអាមេរិកគឺបុគ្គលឈ្មោះ James Sock ក៏ធ្លាប់បានលើកឡើងថាបើសិនជាអត់ EBA ក៏មិនស្លាប់ដែរដូចជាការពិភាក្សានៅក្នុងវេទិកានៃសារព័ត៌មាន Cambodia Daily ជាមួយនឹងលោកគឹមសុខនៅពីនោះហើយបុគ្គល James Sock នេះបានលើកឡើងថាឧទាហរណ៍ដូចជាការជឿនស្លាប់មិនលក់នៅក្នុងហាងសាំងរបស់គាត់មិនខ្វល់អំពីការដាក់សម្ពាធទេក៏ហាងសាំងរបស់គាត់ជឿនស្លាប់មិនលក់បានរាល់ថ្ងៃផងដែរនេះជាការគាំទ្រទៅលើចំណាត់ការរបបក្រុងភ្នំពេញដែលឆ្លើយថា
มันออนกบาลดักบอร์ติกรมจุ่มนุ้ยให้ก็อัดอีบีเอก็มันสลับเดะเราปีนุ่นเซนบานลึกแล้วเราขนมตีกรงโตเกียวปฏิจจุปุ่นดาเดลเดลหุ่นเซนบานเป็นเจี๊ยขนมจุ่มนุ่มจุ่มมวยนิเซนปัญญวันมวยจุ่มนุ่นเราขนมปฏิจจุปุ่นเราปีนุ่นกับปันเตะไปยื่นมือปริทีปอัมพีสิกได้แถลงการหนึ่งการจูปุ่นเพียซาเพื่อเราจุ่มมวยหนึ่ง คณะปฏิพุทธในสหกุมอรุปเนาปีนี้คือคณะปะประชาชนกัมพูชีระบอบกรุงพนมเปญดำเนินโดยปะปุตระกูลหุ่นปะเจียบอนิฮะไปโดยเจียเป็นตัวเอเรียบอดบันทึกครอยอัมพีสหกุมอรุปเฟอร์ดำเนินพนมเปสกัดดำสเวนโรกาปิเจลือตีปีโมกันกัมพูชีเนาปีนี้จับไปทั้งไงตีใบดอลทั้งไงตีดอกใบ จันดานโปกับปันเตยงกันนาธรรมเพียบมันตวนบานเพื่อได้เมียนลมเอ็ดทาเตอร์คณะปฏิพูนในสหกุมอรุปกับบานจุบเนี่ยเปียเปื้อนนาคลาหนุเตปันเตยยืงบานเทวกาปุพิสาคเนียจีเลกคณะเอกชวนยืงบานเคยทาคณะปฏิพูนในสหกุมอรุปกับบานจุบเนี่ยเปียเปื้อนจีปิเศษคือเมียนคณะปะได้รวมกลุ่มมุ้ยเราขนมปริจีในจักรกัมพูชีกับบานจุบปุพิสารุยหอยได้จีมวยนึงคณะเดินน้ำเราขนมปริจีในจักรกัมพูชีจันดานโปวิลตรลับโมเป็นจอบจีมวยนึงเสกได้เทลงกาคลุมซาชงกรอยรูปบักคณะปะสังครูเจ
EBA របស់ សហគមន៍ អឺរ៉ុប ជាមួយ នឹង កម្ពុជា ដែល បញ្ហា នេះ គឺ អាច បញ្ជិះ បាន ដោយ លោក ហ៊ុន សែន ម្នាក់ ប៉ុណ្ណោះ ដើម្បី បញ្ជិះ ការ ឈឺ ចាប់ និង សេចក្តី លំបាក វេទនា របស់ ប្រជា ពលរដ្ឋ ខ្មែរ លោក ហ៊ុន សែន ត្រូវ តែ ផ្លាស់ ប្តូរ នយោបាយ ឃោឃៅ របស់ ខ្លួន និង ស្ដារ លទ្ធិ ប្រជា ធិបតេយ្យ នៅ កម្ពុជា ដើម្បី ធានា អនាគត របស់ ប្រជា ពលរដ្ឋ ខ្មែរ និង កូន ចៅ ខ្មែរ ចំនួន ក្រោយ ទៀត ក្នុង នាម ជា ប្រទេស ជាតិ មួយ យើង មិន ចាំ បាច់ ត្រូវ តែ ស្វែង រក ការ ជំនួស ដៃ គូ របស់ យើង នោះ ទេ តែ យើង ត្រូវ តែ ពង្រឹង ភាព ជា ដៃ គូ ដែល មាន ស្រាប់ ហើយ ស្វែង រក ដៃ គូ បន្ថែម ទៀត ដែល ចែក រំលែក គុណ តម្លៃ និង មហិច្ឆតា របស់ យើង ដើម្បី ការ អភិវឌ្ឍ ប្រកប ដោយ ចីរភាព គណៈបក សង្គ្រោះ ជាតិ ក៏ សូម បញ្ជាក់ ជា ថ្មី ម្ដង ទៀត ពី ឆន្ទៈ របស់ ខ្លួន ក្នុង ការ ចូល រួម ដើម្បី ការ ពារ ផ្លាស់ ប្ដូរ ជា វិជ្ជមាន នៅ ក្នុង ព្រះ រាជាណាចក្រ កម្ពុជា ដែល យើង ចង់ បាន ការ រួប រួម សាមគ្គី ជុំ វិញ តម្លៃ ជាតិ ដែល មាន ចែង នៅ ក្នុង រដ្ឋ ធម្មនុញ្ញ នៃ កម្ពុជា គណៈបក សង្គ្រោះ ជាតិ នៅ តែ រក្សា ជំហ យ៉ាង មឹង ម៉ាត់ នៅ ក្នុង ការ បើក ជំហ ចំពោះ សិទ្ធិ សន្តិ ចំពោះ កិច្ច សន្តិនិ នយោបាយ ដោយ ទូលំ ទូលាយ និង ដោយ ផ្ទាល់ ដែល ជា ដំណោះ ស្រាយ តែ មួយ គត់ ចំពោះ វិបត្តិ នយោបាយ ដែល កាន់ តែ ធ្ងន់ ធ្ងរ នេះ ដោយ តម្រូវ ឲ្យ មាន ការ ដោយ តម្រូវ ឲ្យ មាន ការ បញ្ចប់ នយោបាយ ឃោឃៅ ព្រម ទាំង ការ ផ្ដល់ សេរីភាព ដល់ អ្នក ទូស នយោបាយ និង ការ រៀបចំ ការ បោះ ឆ្នោត ដោយ សេរី ត្រឹម ត្រូវ និង យុត្តិធម៌ និង តម្លាភាព នេះ គឺ ជា សេចក្តី ថ្លែង ការណ៍ រួម ទាំង ស្រុង របស់ គណៈ បក សង្គ្រោះ ជាតិ ដែល បាន ចេញ នៅ ថ្ងៃ នេះ ចម្រើន ពរ វិល ត្រឡប់ មក ជាមួយ និង មតិ របស់ យុវជន សារ ជា ថ្មី ដែល នៅ ក្នុង នោះ លោក នាយក រដ្ឋ មន្ត្រី បាន ផ្លាស់ ប្ដូរ ជំហ អំពី ការ បញ្ជា ប្រពន្ធ តឡាការ និង មន្ត្រី នៅ ក្នុង ថ្នាក់ មូល ដ្ឋាន ឲ្យ បន្ត ការ រឹត បន្តឹង គៀប សង្កត់ មក លើ សិទ្ធិ សេរី ភាព របស់ មន្ត្រី មូល ដ្ឋាន របស់ នៃ គណៈ បក សង្គ្រោះ ជាតិ ក្នុង សកម្មភាព ជួប ជុំ គ្នា ដើម្បី ពិភាក្សា ពី បញ្ហា នយោបាយ រួម ផ្សំ ជាមួយ នឹង ការ ទទួល ទាន នំ បញ្ចុក ឲ្យ តឡាការ ទោះ ជា ខំ ប្រឹង ចេញ ដីកា កោះ បំភ្លឺ រហូត ដល់ 147 នាក់ យ៉ាង ណា ក៏ ដោយ ចោះ ក៏ ដំណើរ នេះ មិន បាន ជោគ ជ័យ ក៏ ហ៊ុន សែន បាន ផ្លាស់ ប្ដូរ ទិស ដៅ សារ ជា ថ្មី វិញ វិល ត្រឡប់ ពង្វែ ស្មារតី ពង្វែ អារម្មណ៍ របស់ ប្រជា ពលរដ្ឋ ខ្មែរ ដែល កំពុង តែ ចាប់ អារម្មណ៍ នឹង ស្ថានភាព EBA នេះ ទៀត សោះ ក៏ ហ៊ុន សែន បាន បង្កើត ព្រឹត្តិការ មួយ ដើម្បី ពង្វែ ស្ថានភាព គុំ អោយ សហគមន៍ អឺរ៉ុប នឹង មើល មក ឃើញ ថា ស្ថានភាព តាន តឹង នៅ ក្នុង ព្រះ រាជាណាចក្រ កម្ពុជា សូម្បី តែ ជួប គ្នា ទទួល ទាន នំ បញ្ចុក ក៏ ទទួល មាន ទទួល បាន ការ រឹត ត្បិត សិទ្ធិ សេរី ភាព ដែរ គ្រប់ ជួន ក្នុង ពេល តែ មួយ នេះ ដំណើរ បេសកកម្ម កម្ម ស្វែង រក ការ ពិត របស់ គណៈ ប្រតិ ភូនៃ សហគមន៍ អឺរ៉ុប ហ៊ុន សែន ក៏ បាន ចេញ សេចក្តី ថ្លែង ការ បញ្ជា ទៅ តាម អង្គភាព រដ្ឋ នីមួយ ៗ ឲ្យ រួម គ្នា កោះ អញ្ជើញ និង កោះ ប្រជុំ ជួប ជុំ គ្នា ដើម្បី ទទួល ទាន នំ បញ្ចុក ហើយ នៅ ក្នុង នោះ អង្គភាព ពើដើមមាន ផលិត ពើដើមមាន សម្រាប់ នាយក រដ្ឋ មន្ត្រី ហ៊ុន សែន នោះ ក៏ បាន ចេញ សេចក្តី ថ្លែង ការ បន្ថែម អំបញ្ញ មិញ នេះ ទៀត ថា ប្រជា ពលរដ្ឋ ខ្មែរ កំពុង តែ រង ចាំ មើល លទ្ធ ផល នៃ ការ ទទួល ទាន នំ បញ្ចុក ទូ ទាំង ប្រទេស ថា តើ ការ ទទួល ទាន នំ បញ្ចុក ទូ ទាំង ប្រទេស នេះ នឹង មាន ប្រសិទ្ធភាព និង មាន ប្រសិទ្ធផល យ៉ាង ណា សម្រាប់ គណៈបក ប្រជាជន កម្ពុជា
វិលត្រឡប់មកក្រោយពីការអំពាវនាវរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនក៏យើងឃើញមានសកលវិទ្យាល័យរបស់ជាតិមួយនៅក្នុងទីក្រុងភ្នំពេញគឺសកលវិទ្យាល័យភូមិន្ទភ្នំពេញដែលហៅកាត់ថារ៉ាប់ជិនរិនពូសកលវិទ្យាល័យភូមិន្ទភ្នំពេញនេះបានចេញលិខិតអញ្ជើញអោយលោកស្រីសកលវិទ្យាធិការរងហើយនឹងព្រឹទ្ធបរោះរងនាយិការងនៅក្នុងវិទ្យាស្ថានដែលស្ថិតនៅក្នុងចំណោមនៃសកលវិទ្យាល័យភូមិន្ទភ្នំពេញនោះអោយអញ្ជើញចូលរួមទិវាហូបនំបញ្ចុកសាមគ្គីជាតិនៅសកលវិទ្យាល័យភូមិន្ទភ្នំពេញដែលនឹងប្រព្រឹត្តទៅតាមកាលបរិច្ឆេទនិងទីតាំងដូចដែលគេបញ្ជាក់នៅក្នុងលិខិតអញ្ជើញនោះគឺការពិសានំបញ្ចុកនឹងប្រព្រឹត្តទៅនៅថ្ងៃអាទិត្យ7កើតខែជាឆ្នាំកុរឯកសារពុទ្ធសករាជ2563ត្រូវនឹងថ្ងៃទី9ខែមិថុនាឆ្នាំ2019វេលាម៉ោង6ល្ងាចសូមចម្រើនពរលោកស្រីទូរទស្សនិកជនសាជាថ្មីម្ដងទៀតឲ្យបានជ្រាបថាគណៈបកសង្គ្រោះជាតិក៏មានបំណងចង់ធ្វើពិធីនេះពីព្រោះគណៈបកសង្គ្រោះជាតិបានចាប់ផ្ដើមធ្វើពិធីទទួលទាននំបញ្ចុកដើម្បីពិភាក្សាពីបញ្ហានយោបាយទទួលទាននំបញ្ចុកដើម្បីរក្សាសិទ្ធិសេរីភាពរបស់ពួកសកម្មជនរបស់ខ្លួនហើយគណៈបកសង្គ្រោះជាតិនៅថ្ងៃទី9នោះក៏នឹងមានការទទួលទាននំបញ្ចុកទូទាំងប្រទេសផងដែរក្រៅពីការទទួលទាននំបញ្ចុកទូទាំងប្រទេសគណៈបកសង្គ្រោះជាតិសាខាប្រចាំសហរដ្ឋអាមេរិកក៏រៀបចំកម្មវិធីដើម្បីនឹងទទួលទាននំបញ្ចុកយ៉ាងអឹកធឹកនៅក្នុងទីក្រុងមីនីសូតាដែលនឹងប្រព្រឹត្តទៅនៅថ្ងៃទី9ដដែលនោះសូមចម្រើនពរឲ្យលោកស្រីបានជ្រាបថាអ្វីដែលជាព្រឹត្តិការណ៍សំខាន់របស់គណៈបកសង្គ្រោះជាតិក្នុងការទទួលទាននំបញ្ចុកនេះគឺមានខ្លឹមសារក្នុងការពង្រីកនិងពង្រឹងមន្ត្រីមូលដ្ឋានរបស់ខ្លួនកុំឲ្យបោះបង់ការប្រយុទ្ធនយោបាយក្នុងជំហរនិងគោលការណ៍លទ្ធិប្រជាធិបតេយ្យប្រកបទៅដោយមនសិការជាតិជាធំចម្រើនពរហើយក្រោយពីហ៊ុនសែនរឹតត្បិតដោយអាត្មាបានចម្រើនពរពីខាងដើមនោះរឹតត្បិតលែងរួចធ្វើលែងបានក៏រុញទូកបណ្តោយទឹកវៃឈើបណ្តោយស្នៀតអបអរសាទរអញ្ជើញអ្នកមុខអ្នកការនៅក្នុងអង្គភាពរដ្ឋនីមួយៗឲ្យពិសានំបញ្ចុកដើម្បីនឹងបញ្ជាក់អំពីសិទ្ធិសេរីភាពរបស់ប្រជាពលរដ្ឋខ្មែរក្រមរូបភាពបន្លំថាមានសេរីភាពគ្រប់គ្រាន់ហើយនៅក្នុងនោះដែរក្រមគណៈបកប្រជាជនកម្ពុជាក៏បានកើនរំលឹកតាំងពីប្រវត្តិនំបញ្ចុកដើម្បីឲ្យប្រជាពលរដ្ឋភន់ច្រឡំថាអ្វីៗមិនមានការរឹតត្បិតនោះទេស្លេះប៉ុណ្ណេះខ្ញុំកណ្ណាធម្មភាពសូមទាញចំណាប់អារម្មណ៍លោកស្រីមកចាប់អារម្មណ៍ជាមួយនឹងការពិភាក្សារបស់ខ្ញុំគណៈធម្មភាពជាមួយនឹងលោកម៉ូនសរ៉ាត់ដែលជាសមាជិកនៃគណៈកម្មការនយោបាយគណៈបកសង្គ្រោះជាតិហើយជាប្រធានក្រុមការងារប្រចាំខេត្តឧត្តរមានជ័យលោកម៉ូនសរ៉ាត់នឹងធ្វើការពិភាក្សាជុំវិញបញ្ហារបស់លោកលីសៀនឡុងដែលបានចេញសេចក្តីថ្លែងការណ៍រួមចំណែកមរណទុក្ខរបស់លោកព្រេមទិត្យជូឡានន្ដាដែលជាមិត្តល្អតាំងពីឪពុករហូតមកដល់កូនហើយនៅក្នុងនោះព្រេមទិត្យជូឡានន្ដក៏ជាអតីតនាយករដ្ឋមន្ត្រីម្នាក់ដែលបានប្រួយបារម្ភអំពីការឈ្លានពានទឹកដីដោយយួនហាណូយអញ្ចឹងសូមទាញចំណាប់អារម្មណ៍លោកស្រីមកជួបជាមួយនឹងលោកម៉ូនសរ៉ាត់ដើម្បីនឹងពិភាក្សាការងារនេះសូមអញ្ជើញលោកម៉ូនសរ៉ាត់ស្វាគមន៍អ្នកទេសនាទូទាត់ព្រះទិត្យយើងសូមអញ្ជើញកណ្ណាសូមក្រាបថ្វាយបង្គំបណ្ដាជនបុតបន្ទែងហើយសូមគោរពជំរាបសួរអរលោកលោកស្រីបងប្អូនប្រជាពលរដ្ឋហើយនឹងជាពិសេសសូមផ្ញើការនឹករលឹកទៅដល់មិត្តរួមមនសការទាំងអស់ដែលនៅតស៊ូនយោបាយហើយមានអំណត់អត់ធ្មត់មកដល់ពេលនេះដែលយើងទាំងអស់គ្នាបាននៅតែប្រស្រ័យតាក់ទងគ្នានិងបន្តការងារបេសកកម្មរបស់យើងតទៅទៀតនៅក្នុងឱកាសនេះខ្ញុំកាលណាខ្ញុំបាទមានកិត្តិយសណាស់ដែលបានចូលមកក្នុងវេទិកាជជែកគ្នាលេងអំពីនយោបាយហើយនឹងដំណើរដើមតោងនៃអ្វីដែលជនជាតិនាយករដ្ឋមន្ត្រីរបស់ប្រទេសសង្ហបុរីលោកបាននិយាយដល់ប្រវត្តិសាស្ត្ររបស់កម្ពុជាដែលថាកម្ពុជាត្រូវបានឈ្លានពានប៉ុន្តែនៅពេលដែលលោកមានប្រសាសន៍តាក់ទងទៅនឹងប្រវត្តិសាស្ត្រពិតនឹងស្រាប់តែមានមន្ត្រីរដ្ឋាភិបាលហើយនឹងបងប្អូនដែលមិនបានយល់អំពីសាវតាដើមលោកមន្តសរិទ្ធមុននឹងយើងពិភាក្សាជុំវិញបញ្ហានេះអាត្មាចង់ចម្រើនពរសួរលោកមន្តសរិទ្ធបញ្ជាក់បន្ថែមជុំវិញសេចក្តីថ្លែងការណ៍របស់គណៈបក្សសង្គ្រោះជាតិក្នុងនាមលោកជាសមាជិកនៃអ្នកដឹកនាំជាន់ខ្ពស់មួយរូបតើលោកយល់យ៉ាងម៉េចដែរជុំវិញសេចក្តីថ្លែងការណ៍នេះមុននឹងឈានទៅដល់ការពិភាក្សា
ចំពោះសេចក្តីថ្លែងការណ៍របស់លោកលីសៀនឡុងហើយការជជែកវិភាសានៅលើទូរទស្សន៍ព្រះអាទិត្យនេះមិនមែនគ្រាន់តែជាការពិភាក្សាលេងដោយលោកមុញសរ៉ាត់បានលើកឡើងទេគឺជាការបញ្ជ្រាបព័ត៌មានពិតទៅដល់ប្រជាពលរដ្ឋខ្មែរសូមជឿលោកមុញសរ៉ាត់បកស្រាយទៅលើសេចក្តីថ្លែងការណ៍របស់គណៈបក្សសង្គ្រោះជាតិបន្តិចសិនក្នុងនាមជាថ្នាក់ដឹកនាំនេះលោកមានចំហយ៉ាងម៉េចដែលច្រើនពោសូមជឿសូមអរគុណបាទគុណក៏ប៉ុន្តែខ្ញុំគណៈបានអាននៅក្របចំណុចទាំងឡាយដែលជាសេចក្តីថ្លែងការណ៍ហើយជាជំហររបស់យើងទាំងអស់គ្នាគឺសេចក្តីសម្រេចគណៈបកជាសេចក្តីសម្រេចរបស់យើងក្នុងនាមយើងទាំងអស់គ្នាជាសកម្មជនជាអ្នកគ្រប់គ្រងគោលនយោបាយរបស់គណៈបកដូច្នេះយើងមើលឃើញថាគ្រប់ចំណុចទាំងអស់ដែលគណៈបកបានលើកឡើងមកនៅលើសេចក្តីប្រកាសព័ត៌មានឬក៏សេចក្តីថ្លែងការណ៍នេះវាគឺជាចំណុចដែលខ្ញុំកណាចាប់អារម្មណ៍ខ្លាំងជាងគេគឺតាក់ទងទៅនឹងរឿង EBA ដែលសិនជាយើងនិយាយអំពីបរិយាកាសនយោបាយពេលនេះលោកហ៊ុនសែនគ្រប់គ្រងគ្រប់យ៉ាងលោកហ៊ុនសែនក៏អាចធ្វើឲ្យបរិយាកាសនយោបាយនេះវាមានស្ថានភាពធូរស្រាលឬក៏កាន់តែតឹងជាងនេះតទៅទៀតបានប្រសិនបើគាត់មានឆន្ទៈធ្វើយ៉ាងណានោះដូច្នេះខ្ញុំកណាចង់ជម្រាបថាវាសនារបស់កម្ពុជាវាពិតណាស់ថាវានៅលើដៃរបស់ប្រជាពលរដ្ឋនៅក្នុងការសម្រេចក៏ប៉ុន្តែពេលនេះអំណាចទាំងឡាយដែលលោកហ៊ុនសែនបានប្រមូលទៅក្នុងដៃនឹងលោកហ៊ុនសែនអាចបង្វិលស្ថានភាពនយោបាយកម្ពុជានឹងឲ្យធ្លាក់ចូលទៅក្នុងកម្រិតណាដែលលោកពេញចិត្តឬក៏ដែលលោកប៉ុននឹងបានគ្រប់យ៉ាងយ៉ាងណាមិញបញ្ហាដែល EBA រហូតមកដល់ថ្ងៃនេះបើសិនជាយើងទាំងអស់គ្នាមើលទាំងអស់គ្នាឲ្យច្បាស់ទៅគឺថារឿងមិនមែនធ្ងន់ដល់ថ្នាក់ថាយើងមិនអាចមានដំណោះស្រាយដើម្បីរក្សា EBA ឲ្យនៅគង់វង្សបានទេរឿងសំខាន់និងលក្ខខណ្ឌដែលសហគមន៍អឺរ៉ុបដែលគេទាមទារឲ្យលោកហ៊ុនសែនគោរពនោះគឺអត់មានរឿងអីពិបាកទេមានត្រឹមតែថាដោះលែងឲ្យលោកប្រធានកឹមសុខាបានរួចអំពីការឃុំខ្លួននឹងទៅដោះលែងគណៈបកសង្គ្រោះជាតិឲ្យមកនៅជាគណៈបកដែលអាចធ្វើសកម្មភាពនយោបាយវិញទៅដោះលែងអ្នកទោសមនសិការឲ្យមានសិទ្ធិសេរីភាពឡើងវិញទៅអ្វីគ្រប់យ៉ាងគឺយើងនឹងបានរក្សានៅគង់វង្សនៅ EBA នឹងដោយមិនមានបញ្ហាអីទេអញ្ចឹងតាក់ទងទៅនឹងសេចក្តីថ្លែងការណ៍នេះយើងឃើញថាចំណុចជាច្រើនដែលគណៈបកសង្គ្រោះជាតិលើកយកមកធ្វើជាចំណុចសម្រាប់ប្រកាសគាំទ្រជំហរនិងប្រកាសគាំទ្រនៅទស្សនកិច្ចរបស់ EU នេះគឺជាចំណុចមួយដែលរដ្ឋាភិបាលគួរតែចាប់ផ្ដើមពិនិត្យមើលឡើងវិញថាតើមានផ្លូវណាខ្លះដែលយើងអាចរកដំណោះស្រាយជូនប្រទេសជាតិយើងវិញអញ្ចឹងដូចខ្ញុំកណាបាននិយាយខាងដើមអញ្ចឹងគឺថាវាអត់មានរឿងអីធំរហូតដល់យើងចង់គំនិតចង់អាឃាតគ្នារវាងក្រន់តែនានាការនយោបាយខុសគ្នារហូតដល់ធ្វើឲ្យប្រទេសជាតិទាំងមូលនឹងខ្លាយទៅជាឧបករណ៍សម្រាប់ការពារតែអំណាចរបស់ខ្លួនឯងអាហ្នឹងខ្ញុំគិតថាលោកហ៊ុនសែនគួរតែយកឱកាសនេះមកជជែកគ្នាឡើងវិញយកឱកាសនេះមកមើលឡើងវិញថាតើអ្វីខ្លះដែលលោកបានធ្វើក្នុងរយៈពេលជាង30ឆ្នាំនេះហើយតើមកដល់ថ្ងៃនេះលោកអាចឬក៏លោកគួរធ្វើអ្វីដើម្បីរក្សានៅគុណតម្លៃដែលលោកធ្លាប់បានធ្វើខ្លះមកដល់ប្រទេសកម្ពុជាអាហ្នឹងខ្ញុំគិតថាយកឃើញអញ្ចឹងគាត់អូខេអរគុណញោមមន្ត្រីដែលបានចូលរួមបញ្ជាក់ជំវិញសេចក្តីថ្លែងការណ៍របស់គណៈបកសង្គ្រោះជាតិនេះវិលត្រឡប់មកជាមួយនឹងសេចក្តីថ្លែងការណ៍របស់លោកលីសៀនឡុងតើលោកមន្ត្រីអាចបញ្ជាក់អំពីសោដាដើមអំពីឆន្ទៈដើមមូលហេតុអ្វីបានលោកលីសៀនឡុងចេញសេចក្តីថ្លែងការណ៍ក្នុងពេលនេះតើលោកចង់ក្រើនរំលឹកទៅដល់ប្រជាពលរដ្ឋខ្មែរឬក៏ចង់ចំអកដាក់អ្នកដឹកនាំខ្មែរជាពិសេសដាក់កូននាយករដ្ឋមន្ត្រីហ៊ុនសែនហ៊ុនម៉ាណីនឹងធ្វើឲ្យក្តៅពេញទំហឹងចេញសេចក្តីប្រតិកម្មថ្លែងការណ៍កក្រឹបកក្រែងតាំងកូនតាំងអង្គភាពរបស់រដ្ឋក្រសួងការបរទេសអីនឹងក៏ប្រតិកម្មដែរតើសោដាដើមនៃការរំលោភបំពានឆ្លៀនពៀនមកឬទឹកដីខ្មែរនឹងមានសោដាយ៉ាងម៉េចដែរសូមលោកមុញសរ៉ាត់អញ្ជើញអរគុណគណៈចង់និយាយចំណុចនេះត្រង់ថាអញ្ចឹង
រឿងប្រវត្តិនៃការឈ្លានពានឬក៏អ្វីដែលអាដាមលីសាន់ឡុងមានប្រសាសន៍នៅក្នុងសេចក្តីថ្លែងការណ៍របស់លោកតាក់ទងទៅនឹងប្រវត្តិនៃអំពើឈ្លានពានរបស់វៀតណាមមកលើប្រទេសកម្ពុជាណាខ្ញុំមិនអាចចង់គិតអញ្ចឹងវិញចង់ឲ្យបងប្អូនប្រជាពលរដ្ឋជាពិសេសប្រជាពលរដ្ឋខ្មែរក្នុងនាមបងប្អូនជាម្ចាស់ប្រទេសក្នុងនាមបងប្អូនជាអ្នកដែលរងគ្រោះអ្នកដែលប៉ះពាល់ដោយអំពើឈ្លានពាននេះយើងត្រូវគិតឡើងវិញថាកម្ពុជាយើងតាំងពីឆ្នាំ1960ផ្លាយដែលយើងដឹងហើយថាប្រវត្តិថ្មីថ្មីរបស់សង្គ្រាមកម្ពុជាហ្នឹងវាមានការតាក់ទិនគ្នារវាងដំណើរឆ្ពោះទៅខាងលិចរបស់ផែនការហូជីមិញដែលយើងទាំងអស់គ្នាបានដឹងហើយថាជាផែនការលេខប្របាក់ទឹកដីឬក៏ជាផែនការបំបត្តិពុជសាសន៍រឿងទាំងអស់នេះវាតាក់ទងទៅដល់រឿងតាំងពីក្នុងទសវត្ស60យើងចាំបានថាសង្គ្រាមកម្ពុជាចាប់ផ្ដើមកកើតឡើងដោយសារគេបង្វិលគឺគេបង្វិលឲ្យខ្មែរនិងខ្មែរនឹងគេយកខ្មែរនិងខ្មែរនឹងធ្វើជាឧបករណ៍សម្រាប់ឲ្យសម្លាប់ខ្មែរគ្នាឯងក៏ប៉ុន្តែបើយើងមើលក្នុងរូបភាពដែលស៊ីជម្រៅតាមការពិតនឹងគឺជារឿងមនោគមវិជ្ជាទាំងអស់ឬគឺជារឿងយួនដែលគេបំពុលខ្មែរឲ្យខ្មែរនឹងកាប់សម្លាប់គ្នាក៏ប៉ុន្តែបើសិនតែយើងនិយាយទៅដល់នោះវាឆ្ងាយពេកវាធ្វើឲ្យចំណាប់អារម្មណ៍នៃការជជែកគ្នាអំពីប្រវត្តិនៃអំពើឈ្លានពាននេះវាពិបាកក្នុងការយល់បន្តិចបងប្អូនខ្លះនិយាយថាឆ្នាំ1979 7មករានឹងគឺជាថ្ងៃរំដោះគឺជាថ្ងៃដែលយួនរំដោះខ្មែរឲ្យផុតពីវិនាសកម្មបល្ល័ង្កពុយសាសន៍គឺជាថ្ងៃរំដោះខ្មែរដើម្បីឲ្យរួចផុតពីរបបប៉ុលពតអញ្ចឹងបានយើងតែងតែនិយាយប្រាប់បងប្អូនប្រជាពលរដ្ឋខ្មែរឲ្យយល់អំពីប្រវត្តិដើមនៃអំពើឈ្លានពានឆ្នាំ1979ហ្នឹងគឺមិនមែនជាទ្រង់ទ្រាយនៃការចូលមករំដោះប្រទេសជាតិយើងទេពីព្រោះការឈ្លានពានរបស់យួនមកលើទឹកដីកម្ពុជាវាអត់ខុសគ្នាជាមួយនឹងការឈ្លានពានរបស់យួនទៅលើទឹកដីប្រទេសលាវដែរហើយបើយើងមើលប្រវត្តិដើមកាលដែលគេទៅឈ្លានពានប្រទេសយួនខាងត្បូងឬក៏យើងហៅថាកម្ពុជាក្រោមក៏មានប្រវត្តិដូចគ្នាអញ្ចឹងបើសិនជានិយាយពីរំដោះកម្ពុជាឲ្យផុតពីរបបបល្ល័ង្កពុយសាសន៍ចុះនៅប្រទេសលាវតើមានរបបបល្ល័ង្កពុយសាសន៍ដែរទេដែលយួនទៅរំដោះរហូតដល់គ្រប់គ្រងបានទាំងស្រុងបច្ចុប្បន្ននេះអញ្ចឹងយើងងាកមកលើកម្ពុជាវិញឆ្នាំ79យើងឃើញហើយកាលនោះសម័យនោះខ្ញុំក៏ជាអ្នកតស៊ូដែរក៏ប៉ុន្តែក្នុងកាលសម័យនោះខ្ញុំរស់នៅតស៊ូជាមួយនឹងគេហៅកម្លាំងចលនាតស៊ូប្រដាប់អាវុធដើម្បីរំដោះប្រទេសជាតិប៉ុន្តែថ្ងៃនេះខ្ញុំមកតស៊ូកម្លាំងនយោបាយអញ្ចឹងនៅក្នុងថ្ងៃដែលយើងតស៊ូប្រដាប់អាវុធតទល់ជាមួយនឹងយួនឈ្លានពានកាលនោះយើងដឹងច្បាស់ណាស់ថាបើសិនជាយួនមានចេតនាល្អចង់មករំដោះកម្ពុជាឲ្យផុតពីរបបបល្ល័ង្កពុយសាសន៍យើងដឹងហើយថាលក្ខន្តិកៈនិងសន្ធិសញ្ញាអន្តរជាតិនិងច្បាប់អន្តរជាតិនានាដែលតកតងទៅនៅអំពើឈ្លានពានវាមានចែងច្រើនណាស់ហើយបើសិនជាយួនចង់មកជួយខ្មែរចង់មករំដោះខ្មែរឲ្យផុតពីរបបបល្ល័ង្កពុយសាសន៍មែនយួនមិនមែនស្ងាត់ស្ងាត់នាំគ្នាលួចចូលមកគ្រប់គ្រងទឹកដីខ្មែរនឹងទេមិនមែនស្ងាត់ស្ងាត់បើកយុទ្ធនាការមកសម្លាប់មកបំផ្លាញឬក៏មកឈ្លានពានទឹកដីខ្មែរហ្នឹងទេអញ្ចឹងបើសិនជាយួនពិតជាចង់បានចង់ជួយដោយសេចក្តីចិត្តមែនលក្ខន្តិកៈហើយនឹងវត្តមានរបស់យួននៅលើឆាកអន្តរជាតិហ្នឹងយួនមានឱកាសធ្វើសេចក្តីថ្លែងការណ៍បង្ហាញអន្តរជាតិថាដោយសារកម្ពុជាជាប្រទេសជិតខាងកម្ពុជាកំពុងតែជួបនៅហានិភ័យឬក៏ជួបនៅវិនាសកម្មបល្ល័ង្កពុយសាសន៍ហើយជាដើមហ្នឹងយួនគួរតែបានទទួលភ្លើងខៀវឬក៏មានការឯកភាពជាផ្លូវការពីអង្គការសហប្រជាជាតិដើម្បីចូលមកធ្វើការរំដោះឬក៏បើកយុទ្ធនាការចូលមករំដោះខ្មែរដោយមានការឯកភាពពីអន្តរជាតិក៏ប៉ុន្តែអត់ទេស្ងាត់ស្ងាត់យួនចូលមកពេញដៃហើយយើងដឹងហើយប្រវត្តិនៃការកាប់សម្លាប់រង្គាលនៅក្នុងកម្ពុជាឆ្នាំ1975-79ហ្នឹងគឺវាមានចំណែកនៃការចូលរួមរបស់យុទ្ធនយោបាយយួនដែរអញ្ចឹងអ្វីទាំងឡាយដែលយើងនិយាយគ្នាដែលយើងដឹងនៅក្នុងប្រវត្តិសាស្ត្រហ្នឹងអ្វីដែលលោកលីសាន់ឡុងបានមានប្រសាសន៍ហ្នឹងគឺវាជារឿងពិតរឿងទី1គឺ
លោកលីសៀងឡុងចង់បញ្ជាក់បន្ថែមថាជនអក្រកកម្មឬក៏អក្រកកម្មសង្គ្រាមជាពិសេសគឺប្រទេសមួយដែលឈ្លានពានប្រទេសមួយនៅក្នុងរយៈពេលណាមួយហ្នឹងហាក់ដូចជាត្រូវបានគេបំផ្លិចចោលឬក៏ជននោះឬក៏ក្រុមនោះហាក់ដូចជាត្រូវបានកិច្ចផាត់ពីសំណាញ់ច្បាប់អន្តរជាតិដោយគ្មានអ្នកណាយកចិត្តទុកដាក់ដូច្នេះលោកបានរំលឹករឿងនេះយើងមកឲ្យកូនខ្មែរហើយនិងប្រទេសជាមិត្តត្រូវហើយនាំគ្នាចាប់ផ្ដើមពីខាងវិញអំពីដំណើរឈ្លានពានរបស់ប្រទេសមួយដែលប្រើអំណាចយោធាឬក៏ប្រើកងកម្លាំងតែឈ្លានពានលើបូរណភាពរបស់ប្រទេសមួយបានកិច្ចផាត់ពីសំណាញ់ច្បាប់អន្តរជាតិញោមមកចរិតទទួលសំឡេងថ្មបានទេរាជាដោយអូខេយើងមើលឃើញនៅក្នុងចំណុចអូខេលោកមកចរិតអាត្មាចង់ធ្វើការពិភាក្សាគ្នាចំណុចនេះបន្តិចយើងមើលឃើញមតិពីរផ្ទុយគ្នាមតិដែលបានផលពីគណៈបកប្រជាជនកម្ពុជាតែងតែបន្តលើកឡើងហើយបន្តអបអរសាទរការរំលោភបំពានមកលើទឹកដីខ្មែរនេះអស់រយៈពេល40ឆ្នាំមកហើយដែលគេអបអរសាទរហើយគេលើកឡើងថាគូតែលោកលីសៀនឡុងបញ្ជាក់ថាយូនចូលមកស្រុកខ្មែរនឹងមកសង្គ្រោះមិនមែនមកឆ្លៀនពៀនដោយការលើកឡើងរំលោភបំពានទឹកដីទេនេះមតិមួយខាងក្រមអ្នកទទួលផលពីគណៈបកប្រជាជនកម្ពុជាដែលមានដើមកំណើតមកពីយូនហាណូយនឹងតែម្ដងហើយរីអេមតិអន្តរជាតិមួយចំនួនអ្នកប្រវត្តិសាស្ត្រអន្តរជាតិមួយចំនួនរួមទាំងលោកឆេនលឺដេវីតឆេនលឺនឹងផងហើយឥឡូវនេះប្រវត្តិសាស្ត្ររស់មួយរូបទៀតគឺលោកលីសៀនឡុងសំអងមានប្រកាសដល់អូញោមមកចរិតដាច់ស្ដាប់អត់បានទេមិញអត់លើទេគុនមិញស្ដាប់អត់បានសោះគុនអូខេមិនបានទេគុនអូខេអរគុណញោមមកចរិតហើយសូមអធិស្ឋានលោកស្រីអ្នកទេសនាផងដែរដោយសារប្រពន្ធខាងញោមមកចរិតដាច់3ដងទៅហើយលឺទឹតរហូតវាត្រឡប់មកចំណុចដែលលោកមកចរិតបានលើកឡើងខាងដើមបាញ់មិញពាក្យពន់នឹងយូនអាចរួចខ្លួនអំពីសត្រូវឆ្លៀនពៀនទឹកដីបែបប្រវត្តិសាស្ត្រហើយពាក្យពន់នឹងមតិ2ដែលយើងមើលឃើញនៅក្នុងសង្គមកម្ពុជាបច្ចុប្បន្នមតិទី1ខាងពួកអ្នកទទួលផលពីគណៈបកប្រជាជនកម្ពុជាបានលើកឡើងថាយូនចូលមករំដោះមិនមែនចូលមកឆ្លៀនពៀនមករំលោភទឹកដីទេហើយហ៊ុនម៉ាណីនិងក្រុមគណៈបកប្រជាជនកម្ពុជាបានលើកឡើងថាលោកលីសៀនឡុងគូតែលើកឡើងថាយូនមករំដោះកម្ពុជាមិនមែនមកឆ្លៀនពៀនកម្ពុជាទេនេះរឿងដែលពួកគណៈបកប្រជាជនកម្ពុជាលើកឡើងហើយរឿងមួយទៀតខាងគណៈបកសង្គ្រោះជាតិនិងអ្នកប្រវត្តិសាស្ត្រអន្តរជាតិនិងមីដឹកនាំពិភពលោកបានយល់ឃើញថាយូនបានរៀបល្បិចលៀបត្របាក់ទឹកដីខ្មែរហើយឥឡូវនេះប្រវត្តិសាស្ត្ររូបមួយរូបប្រវត្តិសាស្ត្ររស់មួយរូបទៀតគឺលោកលីសៀនឡុងដែលបានលើកឡើងកាលពីថ្ងៃម្សិលមិញថ្ងៃមួយនោះគឺច្បាស់ហើយថាយូនមិនមែនមករំដោះទេគឺមកឆ្លៀនពៀនមូលហេតុអ្វីបានជាពួកគណៈបកប្រជាជនរួមទាំងកូនហ៊ុនសែនផងនឹងឡើងមកប្រតិកម្មហើយចង់ឲ្យគេប្រែពាក្យថាផ្ទុយបដូរពាក្យពីឆ្លៀនពៀនមកសង្គ្រោះវិញណាចំណានពូឥឡូវលោកមិញចរ៉ាត់បានដាច់ទីបាត់ទៅហើយខ្ញុំមិញចរ៉ាត់នៅជាមួយអាត្មាទេញោមមិញចរ៉ាត់នៅជាមួយអាត្មាទេស្រាប់នឹងគេមកពីហើយដែរគុនពូសូមជឿនស្ដាប់អាត្មាបានសំណួរអាត្មាបានទេមិនបាញ់មិញបានមកកណាត់គុនឥឡូវលើវិញហើយគុនមុនគុនអូខេអាត្មាចង់សួរថាមូលហេតុអ្វីបានជាមតិផ្ទុយគ្នាពីនេះនៅតែបន្តមកដល់ថ្ងៃនេះមតិមួយខាងគណៈបកប្រជាជនថាយូនចូលមករំដោះមិនមែនមកឆ្លៀនពៀនទេតែអន្តរជាតិគេលើកឡើងថាមិនមែនមករំដោះទេគឺមកឆ្លៀនពៀនតើមតិផ្ទុយគ្នាពីនេះមួយណាដែលត្រឹមត្រូវជាងលោកមុញសារ៉ាត់សូមអញ្ជើញណាកັບប្រតិបើយើងមើលអំពីទស្សនៈហើយនឹងការយល់ឃើញរបស់យើងដូច្នេះហើយបានជាយើងមិនគ្រប់ត្រួតដូច្នេះហើយបានជាយើងមិនស្វាគមន៍ឬក៏យើងមិនមានគេហៅស្អីយើងមិនមានការជ្រុំជ្រែងនៅគណិតអ្វីដែលគណៈបព្វជិជនតែងតែមកបោកកុហកប្រជាពលរដ្ឋខ្មែរយើងជាពិសេសគឺមកកុហកជាតិឯងអំពីប្រវត្តិសាស្ត្រពិតមិនមែនតែពួកខ្ញុំកណាដែលជា
អ្នកនយោបាយប្រជាធិបតេយ្យមិនមែនខ្ញុំកណាដែលជាអតីតចលនាតស៊ូដើម្បីរំដោះប្រទេសខ្មែរពីកណ្ដាប់ដៃយួនកាលពីទសវត80ក្នុងតែប៉ុណ្ណឹងទេគឺអន្តរជាតិទាំងទូទាំងពិភពលោកដែលនាំមកឲ្យអាការតស៊ូរំដោះប្រទេសជាតិរបស់យើងហើយយើងបានប្រកាសជាសាធារណៈថាវាជាការរំដោះជាតិចេញពីក្រញាំដៃរបស់យួនឈ្លានពានហើយទាំងអស់គ្នាសម្បីតែលោកនាយករដ្ឋមន្ត្រីហ៊ុនសែនខ្លួនឯងក៏ជាផ្នែកមួយនៃបុគ្គលដែលបានចុះហត្ថលេខាលើសន្ធិសញ្ញាសាធអន្តរជាតិថ្ងៃ23ខែតុលាដើម្បីបញ្ចប់ជម្លោះឬក៏សង្គ្រាមឈ្លានពាននឹងដែរអញ្ចឹងមរតកសិរីរដ្ឋពីសម័យអ៊ុនតាក់នឹងដែរអញ្ចឹងយើងត្រូវដឹងថាប្រវត្តិដើមនៃអង្គើឈ្លានពានរបស់យួនមកលើទឹកដីខ្មែរយើងបានប្រកាសជាសកលហើយតាំងពីពេលនោះមកគឺជាអង្គើឈ្លានពានពីព្រោះដោយអ្វីដែលខ្ញុំកណាបទូលស្វាយប្រគុណចាស់នៅខាងដើមអញ្ចឹងត្រង់ចំណុចថាប្រសិនបើយួនមានចេតនាល្អចង់មកជួយរំដោះខ្មែរចេញពីរបបប្រល័យពូជសាសន៍វាអត់មានរឿងអីអាចកំបាំងដែលធ្វើឲ្យយួនពិបាកក្នុងការចូលមករំដោះខ្មែរទេហើយកាលសម័យនោះកម្ពុជាគឺស្ថិតនៅក្រោមការគ្រប់គ្រងរបស់របបកម្ពុជាប្រជាធិបតេយ្យហើយដែលពេលនោះដែលមានយួននៅពីខាងក្រោយខ្នងដែលយើងដឹងទាំងអស់គ្នាហើយថាមានយួននៅពីក្រោយខ្នងក្នុងការអល់បង្ហាញទិសដៅនៃការដឹកនាំប្រទេសរបស់របបនោះដែរហើយបើសិនជាយួនចេញមកចង់មករំលោភសិទ្ធិនៅឯវេទិកាអន្តរជាតិលោកមុញសរ៉ាត់សូមកាត់ប្រសាសន៍លោកមុញសរ៉ាត់បន្តិចដែលលោកបានលើកឡើងថាយួនមានបំណងមកឈ្លានពានទឹកដីខ្មែរហើយយើងក៏រលែកទៅមើលលោកនួនជាដែលគាត់បានប្រតិកម្មនៅក្នុងតុលាការខ្មែរក្រហមនោះគាត់បានលើកឡើងថាបើសិនជាកាត់ទោសគាត់ហាក់បីដូចជាបង្ហាញថាកាត់ទោសយួនផងដែរពីព្រោះយួនជាអ្នកនៅពីក្រោយខ្នងនៅក្នុងការរំលោភបំពានមកលើទឹកដីខ្មែរនោះមិនគូកាត់ទោសត្រឹមតែនួនជាទេគូតែសិក្សាអ្នកណានៅពីខាងក្រោយរបបនោះផងចន្ទនពូនឹងអ្នកលោកមួយចរិតមានមតិយ៉ាងម៉េចដែរជុំវិញប្រសាសន៍របស់លោកនួនជាចំណាវាតកតមានចឹងគេណាគុនតាមពិតរឿងនឹងវាតកតគ្នាមកវិញឆ្ងាយដោយអ្វីដែលលោកនួនជាបានមានប្រសាសន៍បំភ្លឺនៅតុលាការខ្មែរក្រហមហ្នឹងគឺយើងឃើញច្បាស់ហើយថាផតាងដែលនៅសល់ហើយសាក់សីដែលនៅរស់ហ្នឹងបានបង្ហាញអំពីប្រវត្តិនៃការឈ្លានពានរបស់យួនហើយអំពើឈ្លានពានរបស់យួននេះយើងដឹងច្បាស់ហើយគឺមកទាំងយើងហៅថាការឈ្លានពានប្រដាប់អាវុធអញ្ចឹងយើងឃើញច្បាស់អន្តរជាតិក៏គេឃើញដែរនៅពេលនោះគ្មានអ្នកណាមួយអាចលាក់កំបាំងបានទេហើយការឈ្លានពានរបស់យួនមកលើទឹកដីខ្មែរទាំងលើអធិបតេយ្យភាពបូរណភាពទឹកដីហើយឥឡូវនេះឈ្លានពានមកដល់វប្បធម៌ឈ្លានពានមកដល់នយោបាយឈ្លានពានមកដល់រដ្ឋបាលទាំងស្រុងទៀតដូច្នេះអ្វីទាំងអស់នេះគឺយួនបានត្រៀមលក្ខណៈគ្រប់គ្រាន់ដើម្បីមកលេបត្របាក់កម្ពុជាយកដោយយើងទាំងអស់គ្នាហាក់ដូចជាពង្រាយកន្តើយអំពីយុទ្ធសាស្ត្រលេបត្របាក់ទឹកដីរបស់យួនមកលើកម្ពុជានេះខ្ញុំតាមពិតទៅត្រេកអរនៅពេលដែលឮសម្ដីរបស់អ្នកដឹកនាំនៅក្នុងតំបន់អាស៊ីដែលគេបានយកចិត្តទុកដាក់នឹងឈឺឆ្អាលអំពីបញ្ហាកម្ពុជាហើយគេនៅតែនិយាយរឿងដដែលអំពីដំណើរនៃការឈ្លានពានរបស់យួនវាមាននៃ2នៃទី1គឺគេចង់រំលឹកឡើងវិញថាតំបន់អាស៊ីនេះពួកយើងដឹងច្បាស់ថាដំណើរឆ្ពោះទៅទិសខាងលិចរបស់ហូជីមិញហ្នឹងគឺវាមានផែនការស៊ីជម្រៅអញ្ចឹងគាត់ចង់រំលឹកថាតំបន់អាស៊ីនេះបើសិនជាយើងទាំងអស់គ្នានៅតែប្រងើកន្តើយហើយជួយលាក់បាំងអំពីបាតុភូតអាក្រក់របស់អំពើឈ្លានពានរបស់យួនមកលើទឹកដីកម្ពុជានេះជំហាននេះឬក៏អំពើនេះវានឹងនៅតែបន្តរួចខ្លួនហើយនឹងបន្តជំហានមកទិសខាងលិចនេះកាន់តែបានឆ្ងាយហើយនឹងកាន់តែមានប្រសិទ្ធភាពពីព្រោះយុទ្ធសាស្ត្រនៃការលេបត្បាក់ទឹកដីកាលពីសម័យកម្ពុជាក្រោមយើងបានច្បាស់ថាគេយកដីខ្ចីដីដើម្បីហាត់តបក៏ប៉ុន្តែសម័យឈ្លានពានកម្ពុជាកណ្ដាលគេយកកម្លាំងមកធ្វើជារំដោះគេយកមូលហេតុធ្វើជារំដោះអ្នកដែលគេបញ្ជូនមកឲ្យធ្វើជាអ្នកមានគុណឥឡូវនេះគេចាប់ផ្ដើមឈ្លានពានតាមរូបភាពសម្ងាត់ដែលយើងហៅថាជា
កំបាក់ថ្មីនោះដែលគេលើកប្របាក់ទាំងបរណភាពទឹកដីតាមរយៈសម្បទានដីសង្គមកិច្ចតាមរយៈសម្បទានដីវិនិយោគអីជាដើមហ្នឹងរហូតទៅដល់ការរំលោភបំពានឆ្លៀនពៀនទាំងវប្បធម៌ទាំងប្រពៃណីទាំងសេដ្ឋកិច្ចទាំងរដ្ឋបាលទាំងនយោបាយទាំងអស់ហ្នឹងគឺជាយុទ្ធសាស្ត្រនៃការលើកប្របាក់ដោយសម្ងាត់ដោយយើងបានប្រៀបធៀបមើលរវាងកម្ពុជាជាមួយនឹងឡាវយើងឃើញហើយថាបច្ចុប្បន្ននេះប្រទេសឡាវគឺក្រោមការគ្រប់គ្រងទាំងស្រុងរបស់រដ្ឋបាលយួនដូច្នេះកម្ពុជាវាសនារបស់កម្ពុជាយូរនឹងឆាប់អាចនឹងទៅដល់ថ្ងៃនោះដោយប្រទេសឡាវដែរលោកមុញសរ៉ាត់អាត្មាចង់ឲ្យលោកមុញសរ៉ាត់បញ្ជាក់ចំណុចមួយក្រៅពីការលើកឡើងអំពីសារបានឬក៏សាវដានីបញ្ហាក្នុងការឈ្លានពានទឹកដីខ្មែរដោយកងទ័ពយួនចំណានពូតើលោកប្រេមទិត្យជូឡានន្ដាធ្លាប់មានទំនាក់ទំនងល្អយ៉ាងណាជាមួយនឹងរដ្ឋាភិបាលខ្មែរនៅពេលនោះបានជាលោកហ៊ានស្កាត់ជូបមិត្តអាស៊ានទាំង5នាក់ដើម្បីពិភាក្សាអំពីដំណើរការនៃការឈ្លានពានទឹកដីមកលើព្រះរាជាណាចក្រកម្ពុជាឬក៏ប្រេមទិត្យជូឡានន្ដាគេមើលឃើញថាបើគេបណ្ដេតបណ្ដោយឲ្យយួនឈ្លានពានយកខ្មែរបានអាចជាការគម្រាមកំហែងទៅលើទឹកដីនិងបូរណភាពទឹកដីថៃតើចេតនាធំរបស់ប្រេមជូឡានន្ដាដោយសារមានទំនាក់ទំនងល្អជាមួយខ្មែរឬក៏ដោយសារខ្លាចបាត់បង់ទឹកដីរបស់គេចំណានពោះសូមអញ្ជើញលោកមុញស្រាត់រឿងទាំងអស់នេះគឺវាតតងគ្នាទៅគុណការកំឡុងទសវត្ស80សម័យនោះសង្គ្រាមដែលផ្ទុះមកពីកើតដែលផ្ទុះមកពីព្រំដែនកម្ពុជាវៀតណាមនោះអង្កាលនោះវាជាសមរភូមិក្តៅដែលយើងគិតថាវាជាសមរភូមិក្តៅជាសមរភូមិយោធាក្តៅក៏ប៉ុន្តែទោះជាយ៉ាងណាក៏ដោយគេបានមើលឃើញច្បាស់នឹងមិនមែនតែអាដាមប្រេនតិនសាឡានបានទៅដែលបានយល់អំពីយុទ្ធសាស្ត្រឬក៏ផែនការរយៈពេលវែងរបស់ហូជីមិញដើម្បីលេបត្របាក់នៅតំបន់អាស៊ីនេះអញ្ចឹងអ្វីដែលលោកលីសៀងឡុងយកមកនិយាយកន្លែងនេះគឺជាការរំលឹកឡើងវិញនៅវីរភាពហើយនឹងការតាំងចិត្តរបស់អៃដាមប្រេមតិនសាឡាណនដែលគាត់បានយកចិត្តទុកដាក់អំពីដំណើរឈ្លានពានរបស់យួនមកនៅតំបន់អាស៊ីអញ្ចឹងរឿងដែលលីសាំងឡុងក៏ធ្លាប់និយាយអំពីប្រវត្តិកោះត្រល់លោកបញ្ជាក់អំពីកោះត្រល់គឺជាកម្មសិទ្ធិរបស់ខ្មែរទេដំណើរឆ្លៀនពៀនរបស់យួនឆ្នាំ79គឺជាអំពើឆ្លៀនពៀនប្រដាប់អាវុធរបស់យួនមកលើទឹកដីខ្មែរទេហើយគាត់ចង់រំលឹកបន្ថែមទៀតថាដំណើរទាំងអស់នេះប្រសិនបើសមាគមសហគមន៍អាស៊ានមិនយកចិត្តទុកដាក់អំពីល្បិចខិនខូចឬក៏ពុតបត្តអកលរបស់ពួកឆ្លៀនពៀននឹងទេវាសនាថៃវាសនាម៉ាឡេស៊ីវាសនាសិង្ហបុរីក៏អត់រួចខ្លួនដែរបើសិនជាយើងអនុញ្ញាតឲ្យមានប្រទេសមួយដែលប្រើអំណាចឆ្លៀនពៀនប្រដាប់អាវុធមកលើប្រទេសមួយដោយអន្តរជាតិដោយអង្គការសហប្រជាជាតិមិនចាត់វិធានការផ្លូវច្បាប់ណាមួយចំពោះប្រទេសជាតិនោះដែលកំពុងតែអនុវត្តបទល្មើសប្រឆាំងនឹងមនុស្សជាតិដោយតែករណីយួនបានសម្លាប់កម្ពុជាកន្លងមកនេះដោយតែកណាចង់ជម្រាបថាការសម្លាប់កម្ពុជានៅពេលនេះមិនត្រឹមតែសម្លាប់ដោយការប្រើអាវុធកាលពីឆ្នាំទសវត្ស80ឬក៏មិនមែនត្រឹមតែការសម្លាប់មនុស្សឲ្យទៅជន់មីនដោយកម្មវិធីការពារសម្អាតព្រៃការពារព្រំដែនមិនមែនត្រឹមតែសម្រាប់ដោយសារការធ្វើទុកបុកម្នេញឲ្យពលរដ្ឋខ្មែរខ្វះខាតនៅជីវភាពក្រីក្រខ្វះការថែទាំថែរក្សាសុខភាពរហូតដល់ការខ្វះខាតដូចបច្ចុប្បន្ននេះគឺវិបត្តិសេដ្ឋកិច្ចដែល EBA នេះក៏ជាផ្នែកមួយបើសិនជាខ្មែរមិនព្រមនិយាយគ្នាដើម្បីសម្របសម្រួលឲ្យ EBA នៅក្នុងប្រទេសកម្ពុជាទេនេះក៏ជាឧបករណ៍មួយថ្មីទៀតដែលយួនជួយសម្រាប់ខ្មែរឲ្យខ្មែរឆាប់កាន់តែស្លាប់នៅក្នុងស្ថានភាពវិបត្តិសេដ្ឋកិច្ចអញ្ចឹងផលប្រយោជន៍ដែលគេបានអំពីការសម្រាប់ខ្មែរនេះទី1ជាខ្មែរស្លាប់ទី2ប្រទេសដែលគេបំរឹងនឹងមកវិនិយោគចូលនៅក្នុងប្រទេសកម្ពុជាដែលគេពឹងឬក៏គេសង្ឃឹមថានឹងបានការអនុគ្រោះពន្ធពីរដ្ឋាភិបាលនោះយើងនឹងបាត់បង់តែអ្នកដែលត្រូវបានទទួលអ្នកណាគឺប្រទេសយួនជាអ្នកបានទទួលផលប្រយោជន៍ពី EBA ដែលយើងបាត់បង់ទៅវិញអាហ្នឹងគឺវាតាក់ទងគ្នាអញ្ចឹងលោកលីសៀងឡុងលើកមកចំណុចនេះគឺចង់ប្រាប់អន្តរជាតិឬក៏ជាពិសេសគឺសមាគមសហគមន៍អាស៊ាននេះឲ្យភ្ញាក់ខ្លួនឡើងថាយួនគឺជាអំបោឆ្លៀនពៀន
គេឆ្លៀនពៀនតាំងពីអម្បូរយួនអត់មានដីមួយកន្លែងសោះឥឡូវនេះយួនមានប្រទេសយួនមានប្រជាជនអរ៉ុបរយអរ៉ុបលានអ្នកឥឡូវ90លានខ្លាញ់ណែហើយពត់ដីនៅប្រទេសយួនហ្នឹងបានដីលាវបានដីកម្ពុជាហើយនឹងកំពុងតែបោះជំហានចូលមកប្រទេសថៃកាន់តែខ្លាំងឥឡូវនេះយើងឃើញតាំងពីឧស្សាហកម្មអត់តាំងពីពាណិជ្ជកម្មខ្នាតតូចយួនចាប់ផ្ដើមវិនិយោគនិងចងដៃចងជើងភ្ជាប់រវាងថៃជាមួយនឹងវៀតណាមហើយមានឡានក្រុងមានទេសចរអីចាប់ផ្ដើមបង្ហោះចេញពីប្រទេសថៃតែម្ដងដោយកម្ពុជាយើងគ្រាន់តែជាច្រកមួយសម្រាប់បម្រើផលប្រយោជន៍ឲ្យយួនឲ្យអាជីវកម្មយួនហ្នឹងប្រើសម្រាប់ជាកន្លែងបណ្ដោះឬក៏ទទួលផលប្រយោជន៍តែប៉ុណ្ណឹងឯពលរដ្ឋខ្មែរចាប់ផ្ដើមជំនឿខ្លួនចាប់ផ្ដើមរត់ចេញពីប្រទេសចាប់ផ្ដើមក្រចាប់ផ្ដើមលក់ដីលក់ធ្លីបន្តិចទៀតហ្នឹងយើងក៏អត់ដីដែរអរគុណអូខេអរគុណញោមមកស្រាប់អរគុណយុវមន្ត្រីចំពោះការលើកឡើងនេះក្រមគណៈបកប្រជាជនកម្ពុជាក្រៅពីជួយបិទបាំងប្រវត្តិសាស្ត្រនៃការឈ្លានពានក៏យើងក្រឡេកមើលឃើញថាពួកគាត់កំពុងបង្កអុកលុកផ្ទៃក្នុងកម្ពុជាឲ្យបាត់បង់សេដ្ឋកិច្ចហើយប្រសិនបើ EBA ត្រូវបានគេកាត់ផ្ដាច់សេដ្ឋកិច្ចត្រូវបានគេដាក់ទណ្ឌកម្មជុំវិញពិភពលោកនោះអ្នករងគ្រោះគឺខ្មែរអ្នកចំណេញគឺយួនដោយលោកមន្ត្រីបានលើកឡើងអញ្ចឹងកំហុសដែលនឹងធ្លាក់ទៅនៅក្នុងប្រវត្តិសាស្ត្រខ្មែរនេះគឺត្រួតគ្នាទៅលើក្រមតែមួយប្រវត្តិនៃការកកើតពលពតក៏ក្រមគណៈបកប្រជាជនកម្ពុជាប្រវត្តិនៃការបាត់បង់សេដ្ឋកិច្ចធ្វើឲ្យខ្មែរវឹកវរនៅក្នុងទស្សវត្សថ្មីនេះក៏គណៈបកប្រជាជនកម្ពុជាដែរប៉ុន្តែថ្មីចង់ឲ្យបញ្ជាក់បន្ថែមតើការរំលាយគណៈបកសង្គ្រោះជាតិការមិនស្ដាប់អនុសាសន៍របស់សហគមន៍អឺរ៉ុបនិងមិនស្ដាប់អនុសាសន៍របស់សហរដ្ឋអាមេរិកនេះជាលក្ខណៈជាវិធីស៊ីជំរឿមួយក្នុងការបំរើសេដ្ឋកិច្ចយូនបិទទីផ្សារខ្លួនឯងឲ្យយូនហូរចូលមកសហគមន៍អឺរ៉ុបនិងសហរដ្ឋអាមេរិកទៅលោកមួយសរាត់សូមអញ្ជើញត្រឹមត្រូវណាស់ទេគុណចំណុចហ្នឹងគឺត្រឹមត្រូវ 100% កណាយកស្រោបហើយនឹងឲ្យជាអ្វីដែលជាប្រធានបទខាងនេះយុទ្ធសាស្ត្រគ្រប់យ៉ាងក្រៅតែពីបំផ្លាញជាលក្ខណៈយើងហៅបំផ្លាញដោយត្រង់បំផ្លាញដោយរូបភាពឬក៏បំផ្លាញជាលក្ខណៈប្រព័ន្ធគេមានយុទ្ធសាស្ត្រក្នុងការបំផ្លាញដោយឲ្យយើងមើលស្ថានភាពនឹងមិនឃើញក្នុងករណីនេះយើងមើលឃើញថាគណៈបព្វជិជនគេកំពុងតែបំរើមនោគមសម្ងាត់របស់យួនដើម្បីធ្វើយ៉ាងណាមិនមែនត្រឹមតែអ្នកតស៊ូប្រជាធិបតេយ្យទេគេធ្វើយ៉ាងណាឲ្យបរិយាកាសនយោបាយនៅកម្ពុជានេះคล้ายទៅជាបរិយាកាសខ្មៅคล้ายទៅជាបរិយាកាសមួយដែលគ្មានអ្នកណាគេនឹងទុកចិត្តស្ថានភាពនៅក្នុងកម្ពុជាជាពិសេសធ្វើឲ្យប្រព័ន្ធតុលាការធ្វើឲ្យប្រព័ន្ធច្បាប់នឹងស្រុកខ្មែរនឹងคล้ายទៅជាគ្មានន័យគ្មានតម្ងន់អ្វីតទៅសោះអញ្ចឹងមានន័យថាម៉េចអ្នកវិនិយោគទុនដែលគេមានគេហៅថាអ្នកវិនិយោគទុនសុចរិតអ្នកវិនិយោគទុនដែលគេមានចក្ខុថាចូលរួមក្នុងការកសាងនិងស្ថាបនាជាតិណាមួយដើម្បីជាការរួមចំណែកជាមួយរដ្ឋាភិបាលលើកកម្ពស់ជីវភាពមនុស្សជាតិមែនហ្នឹងគឺគេអាចទៅវិនិយោគនៅក្នុងបរិបទបរិយាកាសនយោបាយរបៀបអនុវត្តច្បាប់មិនស្តង់ដារ2ទេទីគុណបហាជាស្តង់ដារ100ទៅតាមអ្វីដែលលោកនាយករដ្ឋមន្ត្រីចង់ថាយ៉ាងណាក៏បានដែរដូចថ្ងៃមុនលោកថាការជួបជុំគ្នាហូបនឹងបញ្ចប់គឺជាសកម្មភាពប្រមូលផ្ដុំដើម្បីធ្វើការប្រឆាំងជាមួយនឹងរដ្ឋាភិបាលគេនាំគ្នាចាត់ទុកអានឹងជារឿងខុសច្បាប់រហូតដល់ចេញតការចេញដែលការកោះហៅឬក៏ចេញគេហៅស្អីមួយទៀតគេហៅលិខិតអញ្ជើញទៅបំភ្លឺលក្ខខណ្ឌទៅធ្វើលក្ខខណ្ឌកិច្ចសន្យាអីជាដើមក៏ប៉ុន្តែថ្ងៃនេះលោកខុនសែនថាការហូបនឹងបញ្ចប់គឺជាការសាមគ្គីភាពរវាងខ្មែរនិងខ្មែរឬក៏ជាការហូបនឹងបញ្ចប់សាមគ្គីគ្នាពួកគាត់នឹងក៏នាំគ្នាអបអរសាទរនឹងអនុសាសន៍ថ្មីនិងវិធីសាស្ត្រថ្មីនិងច្បាប់ថ្មីរបស់លោកខុនសែននឹងយ៉ាងទៅអញ្ចឹងយ៉ាងណាមកយើងត្រឡប់មករឿងការរំលាយគណៈបក្សសង្គ្រោះជាតិគេចង់ធ្វើឲ្យប្រព័ន្ធតវ៉ាប្រព័ន្ធអ្នកដែលស្រឡាញ់ជាតិអ្នកដែលស្រឡាញ់លទ្ធិប្រជាធិបតេយ្យអ្នកដែលចង់រក្សាឲ្យជាតិនៅគង់វង្សពីព្រោះអ្នកដែលតស៊ូកាលពីសម័យតស៊ូសង្គ្រាមសម័យកស៊ូប្រដាប់អាវុធកាលហ្នឹងណាពួកហ្នឹងគេលះបង់គេហៅស្អីលះបង់ការតស៊ូអស់ហើយហើយនេះមកដល់ចំនួនថ្មីគឺយើងទាំងអស់គ្នានាំតស៊ូជាលក្ខណៈបញ្ញាតស៊ូនយោបាយដើម្បីការពារផលប្រយោជន៍
ជាតំមាននៅធំវាមានបញ្ហាកន្លែងណាហើយយើងត្រូវដោះស្រាយវារបៀបណាដើម្បីផលប្រយោជន៍របស់សង្គមជាតិយើងដូច្នេះពួកដែលបំរងនឹងមកនៅតែអត់ប្រកាសជាទេអញ្ចឹងគេរកគ្រប់វិធីដើម្បីបំបាក់ស្មារតីពួកយើងដើម្បីលុបបំបាត់ការប្រឹងប្រែងការតស៊ូជាតិនិយមរបស់យើងហ្នឹងឲ្យផុតទៅជាឱកាសសម្រាប់ឲ្យគេនឹងមានឱកាសបន្តលះបង់បន្តជួយគ្រប់គ្រងពួកនិកមជនយួនឬក៏ពួកចិនអីដែលមកចង់និយាយថាមកកេងប្រវញ្ញផលប្រយោជន៍ពីប្រទេសជាតិយើងហ្នឹងយកទៅបំរើផលប្រយោជន៍ប្រទេសជាតិគេអ្នកតស៊ូទាំងអស់គ្នាបាក់បោកស្មារតីទៅលែងមានអំណាចលែងមានអ៊ីនធឺណិតខាងលោកមួយចរិតដាច់ម្ដងហើយម្ដងទៀតម្ដងហើយម្ដងទៀតទេអត់អីអ្នកទេសនាអាចទេសនាបានដើម្បីបញ្ចប់កម្មវិធីផ្សាយនេះខ្ញុំកណាអាត្មាសូមទាញចំណាប់អារម្មណ៍លោកស្រីមកកាន់ការបង្ហាញអំពីផេកទូរទស្សន៍ព្រះអាទិត្យមួយរំពេចសិនសូមញាតិញោមទូរទស្សនិកជនទាំងអស់មេត្តាចូលរួមគាំទ្រទូរទស្សន៍ព្រះអាទិត្យដែលជាទូរទស្សន៍របស់លោកអ្នកបង្ហាញការពិតពីជាតិរបស់លោកអ្នកហើយក្នុងនាមជាប្រជាពលរដ្ឋមានកាតព្វកិច្ចការពារបូរណភាពទឹកដីនិងធនធានទ្រព្យសម្បត្តិជាតិរបស់ជាតិអ្នកដែលអាចការពារមានលទ្ធភាពការពារធនធានធម្មជាតិរបស់ជាតិបានគឺប្រជាពលរដ្ឋខ្មែរដូច្នេះអស់លោកអ្នកក្រិនតែចែករំលែកនិងគាំទ្រទូរទស្សន៍ព្រះអាទិត្យក៏ជាការទទួលបាននូវការអភិរក្សនិងគាំពារបូរណភាពរបស់អស់លោកអ្នកសូមលោកលោកស្រីចូលទៅកាន់ផេកទូរទស្សន៍ព្រះអាទិត្យក្រិនតែវ័យនៅក្នុងប្រអប់ search www.facebook.com/cambodiasuntv នៅក្នុងគណនី Facebook របស់លោកអ្នកផ្ទាល់ក៏អាចងាយស្រួលក្នុងការស្វែងរកទំព័រ Facebook របស់ទូរទស្សន៍ព្រះអាទិត្យកម្ពុជាសូមចម្រើនពរថាទូរទស្សន៍ព្រះអាទិត្យកម្ពុជានឹងពង្រីកខ្លួនឲ្យលើសពីបណ្ដាញសង្គម Facebook រហូតទៅដល់ website Twitter និង YouTube ជាដើមក៏ប៉ុន្តែនេះជាដំណាក់កាលនៃការចាប់ផ្ដើមដំបូងយើងចាប់ផ្ដើមសាកល្បងមើលលបឿនការងារតើយើងអាចរត់រួចដល់កម្រិតណាមកដល់មុខនេះយើងឃើញថាយើងមានស្ថិរភាពគ្រុនបើហើយក្នុងការផ្សព្វផ្សាយជាពិសេសទាំងការដាក់រូបភាពបញ្ចាំងរូបភាពនិងសំឡេងក៏យើងបានរៀបចំសំរុំលំមគ្រុនបើហើយសូមលោកលោកស្រីមេត្តាជ្រាបថាខ្ញុំកណាអាត្មាភាពមានបទពិសោធន៍ជាអ្នកប៊ូសូតធួរតែថ្ងៃនេះមកកាន់ជាអ្នកសម្របសម្រួលកម្មវិធីទូរទស្សន៍និងផ្សព្វផ្សាយវាជាការងារថ្មីមួយដែលខ្ញុំកណាអាត្មាភាពត្រូវពុះពៀរនិងសិក្សាបន្ថែមដើម្បីបំពេញទៅតាមសេចក្តីត្រូវការរបស់លោកលោកស្រីជាសេចក្តីត្រូវការរបស់ជាតិខ្មែររីឯការទិទានយ៉ាងណាយ៉ាងណាថាម៉ាន់ដែលឃើញទេក្នុងប្រវត្តិសាស្ត្រលោកឡើងមកបើកទូរទស្សន៍នោះនេះហើយជាប្រវត្តិសាស្ត្រថ្មីដែលលោកលោកស្រីត្រូវចូលរួមគាំទ្រនឹងការពារពីព្រោះមានតែពរុតខ្មែរគ្រប់ភាគីទាំងអ្នកប៊ូសនិងក្រហោះក៏រកចូលរួមគ្នាទេទើបជាតិយើងគង់វង្សបើបណ្ដេតបណ្ដោយអយអ្នកបិទបាំងប្រវត្តិសាស្ត្រពិតបណ្ដោយអយជួនបរទេសឆ្លៀនពៀនទឹកដីដូចជាសេរីត្រកូលហ៊ុននេះជាដើមជាកំហុសរបស់ពួកយើងដូច្នេះការចូលរួមរបស់ខ្ញុំកណាអាត្មាភាពមិនមែនជាកំហុសទេតែជាការចាំបាច់របស់ជាតិវិលមកជួបជាមួយនឹងលោកម៉ុញសារ៉ាត់សាជាថ្មីវិញតើប្រជាជនខ្មែរប្រជាពលរដ្ឋខ្មែរនិងគណៈបក្សសង្គ្រោះជាតិគូមានសេចក្តីក្លាហានថ្លែងអំណរអគុណលោកលីសៀនឡុងដែលបានបង្ហាញប្រវត្តិសាស្ត្រពិតឲ្យពលរដ្ឋខ្មែរបានដឹងបានឮទេលោកម៉ុញសារ៉ាត់សូមអញ្ជើញដោយខ្លីដោយសារពេលវេលាយើងនៅសល់តែឥឡូវនេះវាបញ្ចប់ទៅហើយប៉ុន្តែយើងពន្លឺមួយនាទីទៀតចោះដើម្បីបានឱកាសឲ្យលោកម៉ុញសារ៉ាត់មានប្រសាសន៍បន្តិចទៀតសូមអញ្ជើញអ្នកជនតាមការពិតទៅយើងគួរតែក្នុងនាមយើងជាប្រជាខ្មែរដោយអ្វីដែលយើងទាំងអស់គ្នាបានដឹងហើយយើងបាត់បង់ឱកាសយើងបាត់បង់ឱកាសក្នុងការសម្ដែងមតិយើងបាត់បង់ឱកាសក្នុងការប្រើពេលវេលាសម្រាប់បង្ហាញអំពីការជឿចាប់របស់យើងមកលើជាតិសាសន៍របស់យើងហើយនៅពេលដែលលោកលីសៀងឡុងគាត់បាននិយាយអំពីប្រវត្តិសាស្ត្រពិតដែលប្រវត្តិសាស្ត្រអ្នកណាក៏គេបង្ដៅទូទាំងពិភពលោកថាវាមិនអាចបំបាត់ឬក៏លាក់លៀមបានតទៅទៀតទេខ្មែរទូទាំងនគរដឹងច្បាស់អំពីប្រវត្តិសាស្ត្រនេះវាគ្រាន់តែពេលវេលានៃការចេញមកបង្ហាញហើយនឹងបកអាក្រាតឬក៏បើកកកាយដើម្បីឲ្យបងប្អូនអតីតទៀតបានដឹងអង្គជាសាធារណៈយើងអត់មានឱកាសនឹងដោយសារប្រទេសរបស់យើងបាត់បង់នៅសេរីភាពបាត់បង់នៅបរិយាកាសសម្រាប់យើងមិនចេញយបល់ជាសេរីនឹងដោយសន្តិវិធីឬក៏ដោយសុវត្ថិភាពដូច្នេះយើងទាំងអស់គ្នាក្នុង
នាងជាពលរដ្ឋខ្មែរយើងក៏សូមថ្លែងអំណរគុណម្ដងទៀតដល់លោកលីសៀងឡុងដែលបានលើកយកប្រវត្តិសាស្ត្ររបស់យើងមកបង្ហើបជូនប្រជាពលរដ្ឋខ្មែរម្ដងទៀតថាយើងកុំភ្លេចខ្លួនបើសិនជាយើងភ្លេចខ្លួនយួននឹងយកដៃខ្មែររបស់យើងបាននៅថ្ងៃដែលឆាប់ខាងមុខនេះជាមិនខានអរគុណលោកមាញ់សារ៉ាត់ចំពោះការផ្ដាំផ្ញើមតិយោបល់ចុងក្រោយនេះសូមឲ្យប្រជាពលរដ្ឋខ្មែរបើសិនជាអាចធ្វើការចែករំលែកខ្លឹមសារដែលលោកលីសៀងឡុងគិតបានបង្ហោះបើទោះណាលោកលីសៀងឡុងអាចមានបំណងផ្សេងក្រៅពីនោះប្រសិនបើលីសៀងឡុងបណ្ដោយឲ្យយួនធ្វើសេដ្ឋកិច្ចហើយតាមការព្យាករណ៍ថាសេដ្ឋកិច្ចរបស់យួននឹងឡើងលើសថៃនិងសិង្ហបុរីនៅក្នុងមិនក្រោយពីមិនយឺតជាងឆ្នាំ2030ទេយួននឹងវាក់ដាច់ដូច្នេះប្រទេសសិង្ហបុរីនិងប្រទេសថៃក៏អាចជាចំណុចព្រួយបារម្ភមួយដែរដែលគេត្រូវហ៊ានលាតត្រដាងពីព្រោះយួនមានមហិច្ឆតារំលោភបំពានមិនមែនត្រឹមតែទឹកដីទេឥឡូវមកដល់សេដ្ឋកិច្ចនិងនយោបាយក៏យួនមានបំណងយ៉ាងធំផងដែរដោយអបងធំគឺសហរដ្ឋអាមេរិកដើម្បីឈានចាប់តរោដើម្បីឆោងតឲ្យបានខ្លាយទៅជាអ្នកធ្វើបងធំនៅតំបន់អាស៊ីអាគ្នេយ៍ដូច្នេះសូមលោកលោកស្រីមេតាប្រយ័ត្នប្រយែងហើយថ្លែងអំណរគុណដល់លោកលីសៀងឡុងហើយបើអាចយករូបលីសៀងឡុងមកដាក់ក្នុង profile រយៈពេលមួយសប្តាហ៍ដើម្បីចូលរួមអបអរសាទរដែលគិតហ៊ាននិយាយការពិតក្នុងនោះអ្នកដឹកនាំខ្មែរនាយករដ្ឋមន្ត្រីខ្មែរតំណាងឲ្យក្រុមគ្រូសាត្រកូលហ៊ុនមិនដែលហ៊ាននិយាយការពិតចំពោះចំណុចនេះទេហើយប្រវត្តិសាស្ត្រក៏រៀនពងវែមិនឲ្យយើងស្គាល់អ្វីទៅដែលជាការរំលោភបំពានហើយសូមបញ្ចប់កម្មវិធីផ្សាយប៉ុណ្ណេះជូនពរលោកមញ្ញសារ៉ាត់សាជាថ្មីចំពោះការចំណាយពេលវេលារបស់លោកមកចូលរួមពិភាក្សាជាមួយនឹងទូរទស្សន៍ព្រះអាទិត្យសម្រាប់រាត្រីនេះសង្ឃឹមថានឹងជួបលោកមញ្ញសារ៉ាត់នៅពីក្រោយសូមចម្រើនពរលោកមញ្ញសារ៉ាត់អរគុណលោកលោកស្រីសាជាថ្មីសូមបញ្ចប់កម្មវិធីផ្សាយនេះពោពោដោយសារអ៊ីនធឺណិតរត់មិនដល់ញោមមួយចរិតអាត្មានិយាយឆ្អែតហើយដល់រហូតដល់វិលចប់រូបមកវិញបានលឺអ៊ីនធឺណិតយើងវាមិនខ្លាំងអ៊ីនធឺណិតវាខ្សោយហើយចុះយើងឮសំឡេងលោកមួយចរិតថ្វាយបង្គំលានិងជម្រាបរាលោកលោកស្រីហើយសូមឲ្យលោកលោកស្រីជួបប្រសពទៅនឹងសេចក្តីសុខសេចក្តីចម្រើនសុភមង្គលសម្រាប់រាត្រីនេះខ្ញុំកណាអាត្មាភាពសូមនមស្ការលាហើយនិងចម្រើនពោញាតញោមទូរទស្សន៍ជនលាសម្រាប់រាត្រីនេះសូមអរគុណ